សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះអ្នកអស់គ្នាសុខសប្បាយអត់ហើយគ្រីស្មាស់ហ្នឹងមានកម្រងចង់ទៅដើរលេងណាខ្លះថ្ងៃនេះមានអារម្មណ៍ថាធារកាសអត់សូវក្តៅខ្លាំងអញ្ចឹងក៏ដើរបបួលគ្នាទៅហែលទឹកនេះងែវចែនេះមើលទៅដូចចង់វាយយើងតិចអីតិចខំមកយកឲ្យហ្នឹងដោយតែបានសន្យាពីប្រមាណអាទិត្យមុនថានឹងនាំអ្នកទាំងអស់គ្នាមកមើលអានទឹកហើយនៅក្បែរសមុទ្ររបស់គេប៉ុន្តែចៃដន្យអីមកដល់ភ្លាមមើលទៅមេឃអូយធ្លាក់ខ្យល់ផងហើយអត់មានថ្ងៃអញ្ចឹងទៀតល្ងាណាប៉ុន្តែពេលយើងមកថ្ងៃល្ងាអញ្ចឹងវាមួយយ៉ាងដែរព្រោះវាអត់សូវមានមនុស្សមកអញ្ចឹងវាអត់សូវចៀតអឺនិយាយអញ្ចឹងខ្ញុំនិយាយហៀបមួយថ្ងៃខ្ញុំភ្លេចប្រាប់ថាកន្លែងហ្នឹងកន្លែងឈ្មោះអីគេកន្លែងហ្នឹងគេហៅថា Mayweather Ocean Bar តែតិចទៀតអ្នកទាំងអស់គ្នាមើលតិចទៀតប្រហែលជាឃើញ logo គេនៅលើវីដេអូហ្នឹងដែរហើយអញ្ចឹងខ្ញុំមិនបាច់ដាក់អក្សរទេណោះមិនបាច់ edit អីញេញ៉ៃហើយកន្លែងអាងទឹកគេហ្នឹងយើងទៅបានពេលណាក៏បានដែរម៉ោងប៉ុន្មានក៏បានដែរ free ហើយគេមានបន្ទប់ទឹកគេមានបន្ទប់ទឹកគេមានបន្ទប់ងូតទឹកឲ្យយើងនិយាយទៅមកស្អាតហ្មងអត់ខិចអត់មានសម្រាមអីច្រើនញ៉ៃញ៉ៃទេហើយគេមានអាង2អាង1សម្រាប់មនុស្សចាស់ហើយអាង1ទៀតសម្រាប់កូនក្មេងអាងកន្លែងហ្នឹងនិយាយទៅទាស់តែមួយយ៉ាងអត់មានម៉ាស៊ីនកម្ដៅហើយទៅថ្ងៃល្ងាអញ្ចឹងទៀតអូយឡើងរឹងធ្ងន់ហ្មងតាមពិតទៅពួកខ្ញុំគិតថាទៅថត view អីឲ្យអ្នកទាំងអស់គ្នាមើលប៉ុន្តែទៅឡើងតលេងផងអីផងផ្លេចថតទៅនេះឥឡូវចាំយើងកាត់ទៅវីដេអូថាយើងមួយទឹកហើយណាហើយនេះអ្នកទាំងអស់គ្នាចាំមើលណាធៀមនៅញ័រឡើយត្រជាក់មែនតើថ្ងៃនោះ How are we feeling after swimming? So much better. Do you feel relaxed? Yeah. Or tense? How you feel after swimming? Good. Good? Annoying. Enough? Annoying. That's what you want. ដល់ពេលយើងហែលទឹកហើយយើងដើរទៅហៅកន្លែងញ៉ាំអីនិយាយទៅ vlog ពួកខ្ញុំបើសិនជាអត់ញ៉ាំអីដូចជាមិនមែន vlog ពួកខ្ញុំទេនេះមើល barbecue ទៀតហើយមិនដឹងថាអ្នកទាំងអស់គ្នាដូចពួកខ្ញុំអត់ពេលងូតពេលហែលទឹកហើយពេលណាគឺថា clean អើយ clean ពេលតែបានចូលតុកភ្លាមណាគ្រប់គ្នាគេដឹងភារកិច្ចរបស់គេដើរទៅយកចានប្រមូលមកហើយតុកហ្នឹងអញ្ចឹងអាទិត្យហ្នឹងសូមលាទៅសិនហើយចាំអាទិត្យក្រោយយើងជួបគ្នាទៀតណាបាយបាយ